ំត្រាញ់នោះគុណដល់បងប្អូនយើងអ្នកសាព័ត៌មានដែលបានចំណាយពេលវេលាមកចូលរួមសនសុទ្ធកសែតនៅទីស្តីការថ្ងៃនេះគឺក្នុងនាមអង្គភាពព័ត៌មាននិងប្រតិកម្មរដ្ឋនៃទីស្តីការគណៈរដ្ឋមន្ត្រីមានការចាប់អារម្មណ៍ចំពោះចេះរដូវកាលនៃការជិតបោះឆ្នោតសកលជិតមកដល់អញ្ចឹងខ្ញុំសង្កេតឃើញមានការដែលបំពួលបរិយាកាសខ្លាំងពីគណៈបកនយោបាយជាពិសេសគណៈបកប្រឆាំងដែលមានការធ្វើសមាជចលនារួមគ្នាស្អីណាហ្នឹងគឺថាគាត់បំពួលខ្លាំងមែនតើបងតាមរយៈនៃសារព័ត៌មានតាមវិទ្យុបងប្អូនយើងដែលផ្សព្វផ្សាយកន្លងមកអញ្ចឹងអង្គភាពព័ត៌មានប្រតិកម្មរហ័សសូមរក្សាសិទ្ធិរបស់ខ្លួនក្នុងការឆ្លើយបំភ្លឺដែលតាក់ទងទៅនឹងការមូលមកកាច់មកលើការដឹកនាំរបស់រាជរដ្ឋាភិបាលជាពិសេសគឺក្រោមការដឹកនាំរបស់គណៈបព្វជិជនកម្ពុជាទី1គឺសេចក្តីសម្រេចរបស់គណៈបព្វសិទ្ធិមនុស្សដែលគាត់ធ្វើសមាជហើយគាត់ចេញសេចក្តីសម្រេចមួយគឺសូមឲ្យមានការចូលរួមបោះឆ្នោតសកលលើកក្រោយនឹងមានគណៈបព្វប្រឆាំងចូលរួមជាពិសេសវត្តមានប្រធានគណៈបព្វសំរងស៊ីខ្ញុំសូមជម្រាបជូនថាចេះការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាឆ្នាំខាងមុខគឺដំណើរការជាធម្មតារាជរដ្ឋាភិបាលប្រកាន់ខ្ជាប់នៅរដ្ឋធម្មនុញ្ញនៃច្បាប់កម្ពុជារបស់ជាតិគឺប្រកាន់នៅរបបប្រជាធិបតេយ្យសេរីពហុបកដែលមានគណៈបកច្រើនចូលរួមប្រគួតប្រជែងហើយកន្លងមកយើងបានឃើញច្បាស់ហើយការបោះឆ្នោតឃុំសង្កាត់ដែលមានគណៈបកនយោបាយផ្សេងៗចូលរួមជាមួយគ្នាអញ្ចឹងអត់មានបញ្ហាអីទេគឺថាជាសិទ្ធិក្នុងការធ្វើនយោបាយគណៈបកណាក៏ដោយបុគ្គលណាក៏ដោយចង់បង្កើតគណៈបកយើងចុះបញ្ជីទៅក្រសួងមហាផ្ទៃតាមនីតិវិធីនៃច្បាប់ដែលបានកំណត់ចូលរួមប្រគួតប្រជែងដោយសេរីអត់មានការដែលខាត់ខាំងស្អីមានការដែលរឹតត្បិតចំពោះសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយអត់មានទេអញ្ចឹងជម្រាបជូនឲ្យច្បាស់ថាសិទ្ធិសេរីភាពពេញលេញយើងអនុវត្តទៅតាមច្បាប់ដែលបានកំណត់ចំណុចដែលសំខាន់បំផុតចង់បង្ហាញគឺតកតងបុគ្គលបុគ្គលយោងទៅតាមរដូវច្បាប់របស់ឆ្នោតរបស់យើងគឺអ្នកដែលជាប់ទោសទណ្ឌមិនអាចមានសិទ្ធិបោះឆ្នោតមិនអាចមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យទេអញ្ចឹងហើយបានកាលណាចង់ឈរជាតំណាងរាស្ត្រខ្ញុំធ្លាប់មានបទពិសោធន៍ដែលខ្ញុំជាតំណាងរាស្ត្រកន្លងមកពីវៀតណាមអញ្ចឹងយើងតែងតែធ្វើលិខិតថ្កោលទោសពីក្រសួងយុត្តិធម៌មួយបង្ហាញថាបុគ្គលនោះមិនដែលជាប់ពាក់ព័ន្ធទៅនឹងទោសទណ្ឌអីទេអញ្ចឹងកាលណាបើអត់មានទោសទណ្ឌយើងអាចឈរឈ្មោះបានតែបើសិនណាជាប់ទោសទណ្ឌជាតណ្ឌិតអ្នកមានទោសគឺមិនអាចមានសិទ្ធិឈរឈ្មោះបោះឆ្នោតមិនមានសិទ្ធិបោះឆ្នោតបានទេអានេះជាចំណុចមួយដែលរាជរដ្ឋាភិបាលគណៈបព្វជិជនបានកំពុងពង្រឹងនៅនីតិរដ្ឋខ្ញុំសូមជម្រាបជូនថាចរន្តបងប្អូនយើងសង្គមស៊ីវិលប្រឆាំងខ្លះគណៈបព្វប្រឆាំងក៏គាត់តែងតែលើកឡើងថាបន្ទោសរាជរដ្ឋាភិបាលគាត់និយាយស្អីក៏បានណាវាខ្លះគាត់បន្ទោសរដ្ឋាភិបាលបន្ទោសគណៈបព្វជិជនថាដឹកនាំអត់ពង្រឹងនីតិរដ្ឋបាទបង្កើតវប្បធម៌និទានភាពដល់តាពេលយើងបតាំងពីពោះសម័យកាលឥឡូវយើងត្រូវគោរពច្បាប់អនុវត្តច្បាប់ឲ្យបានតឹងរឹងបំផុតបើមិនអញ្ចឹងទេការគ្រប់គ្រងប្រទេសវាអនាធិបតេយ្យនៅពេលណាដែលយើងបតាំងនៅនីតិរដ្ឋការអនុវត្តច្បាប់ត្រឹមត្រូវគាត់យល់ហើយគាត់ថាអាពេលកាលណាអនុវត្តច្បាប់ទៅវាប៉ះពាល់ជនការប៉ះពាល់សមាជិកនៅក្នុងគណៈបព្វជិជនខ្លួនឯងឥឡូវខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដូចរឿងប្រឆាំងអំពើពលួយអញ្ចឹងដល់ប៉ះពាល់ដល់បុគ្គលខ្លះដែលជាសមាជិកនៅក្នុងគណៈបព្វជិជនគាត់យល់ហើយមួយទៀតគាត់ថាប្រហែលជាបែកបាក់គ្នាចាប់អ្នកនេះចាប់អ្នកនោះអីណាបង្កើតជាពាក្យចចាមអារ៉ាមនៅពេលណាដែលយើងអត់មានចាប់អ្នកណាក៏ថាបទូបថយអត់គ្រប់ច្បាប់ត្រឡប់សោះឲ្យបុគ្គលដែលប្រព្រឹត្តខុសហ្នឹងនៅក្រៅសំណាញ់ច្បាប់ដល់តាក់ទងរឿងគណៈបព្វប្រឆាំងប្រព្រឹត្តខុសនៅដែនច្បាប់ត្រឡប់នៅក្នុងប្រទេសធម្មតានៅក្នុងប្រទេសត្រូវមានច្បាប់មានត្រឡប់យើងគ្រប់គ្រងប្រទេសมันអាចលើកលែងជាលើកលែងបានទេហើយសូមជម្រាបជូនថាតាក់ទងរឿងអ្នកនយោបាយនេះគណៈបព្វជិជនជាពិសេសដឹកនាំដោយសម្ដេចដេជោគឺបានសម្របសម្រួលនឹងជាច្រើនតាំងពីចំនួនគណៈបព្វហ្វិនសប៉ែកមកម៉េះអ្នកនយោបាយច្រើនគេថាជាប់ទោសតន់យើងចេះតែសម្របសម្រួលជាមួយគ្នាខំប្រម៉ៃគេហៅថាបង្រួបបង្រួមចលនាបង្រួបបង្រួមក៏ប៉ុន្តែចូលសតវត្សនេះហើយវាអត់មានអីដែលត្រូវប្ររួមប្ររួមស្អីតទៀតទេយើងពង្រឹងនីតិរដ្ឋផងយើងដើម្បីបង្កើននូវជំនឿទិជាជាក់ទៅលើអ្នកវិនិយោគទុនទៅលើបរទេសដែលគេបំរុងបោះទុនធំធំនៅលើស្រុកយើងណាហើយដល់ពេលឥឡូវចូលដល់រឿងអដែងតាក់ទងរឿងអដែងប្រធានគណៈបក្សសាមគ្គីថាឲ្យសម្របសម្រួលទៀតបាទឲ្យសម្របសម្រួលទៀតសួរថាបើចេះតែសម្របសម្រួលចេះតែអញ្ចឹងបន្តទៀតសួរថាតើអ្នកណាដែលគោរពយើងអ្នកណាដែលអដែងចាំបាច់ត្រូវតែអនុវត្តច្បាប់បន្តទៀតគេអត់អាច
đánh vô dương thưa chỉ cầm rùa bán thế hình chăng miên biệt thiên là ca mối cứ xong ấy bong pha ôn dương mê ta bị cha ná phần rừng ta tam cho bạp tầm lọp hay công kích là biết chứ mà nô sinh chết tầm bà công kích chứ là biết mà nô sinh chết tầm nà tệ tôn rương lý khiêm xong chủ biệp chung thật đòi xả rấy ca cho ruộng bà cụt bà chén đòi xả rấy không thấy cho bạp tầm lọp bàn bằng hai nhá thà chôn nà miên tốt mình ái thương dù bái bàn tì anh ấy chia chùm đọc mùi hay chăm sóc sạch đài cả nạ bạc sinh mà nô thà bầm rong tàu bò tê ấy ná tàu tù bật bạp kê ấy tệ tôn rương sinh mà nô tệ tôn rương bà chia tập bà tay hay khi chăm sóc thà lấy những bà bà tê cam bà chia mình bà chia tập bà tay mạnh miên ca bọc nọt ai bà chia bà rọt chơi rơi ca bọc nọt quát nâng sà bái chất chiên kê nâng ca bọc nọt không giả cắt là tập phá lại còn tù bà nó thêm cả khóc sà bái hồ mà mà tình tâm nâng cả nạ bạc xa mà xì đầy cặp bông ở chó hay quát láng quát sà bái chất hay rụp rùm khi nến quát rụp rùm đầm bầy ấy rụp rùm quát miên sẽ cây sừng khâm bóng quát ta ca bọc nọt lực khối chứ nha mình bóng bảo dưỡng ai cho rùm sẽ đạp mơ quát quát sà bái chất chỉ bạc cho là na sẽ phong quát nâng cả tha nâng quát tựa bàn chê chùm này hà sầm đạp bọc nọt chẳng quát miên sau thị thệ này dùng phong quát quát chưa chạy lưu cô chỗ bó quát chưa chạy từ lưu rồi bọc đặc nóm rồi bọc rồi thà bị bác đặc mắt đặc nạp bạp chê chôn có bàn tay quát choan biệt luôn anh quát sài từ vinh tha ọt miên sực mà nụ ọt miên ở đánh này bà chia ta bà tài anh ấy mơ tất khơi về conflict conflict tầm nọt nơi là biệt sầm đấy phong quát tỏa anh em xong chùm điệp chôn tha dùng tam xa bò miên bàn sai tha cha là na sẵn cru ấy phong quát nắng cả nạp bạp chê chôn khả miền anh khai là khi chúng sống chụp điệp chôn mà hà chôn bị chia bộ rót hay khuôn quạt toán ở quạt bị chà nà xa chết thầm ấy cái nạp bạp chia chôn ở miền tây ca khai nơi cho là nà bộ rụp rụm quạt nâng tê khi chúng sống lực nơi chùm nội tìm mùi chùm nội tìm mùi cái nạp bạp quạt từng tí sức mà nó cái nạp bạp xăm làng xì ní bảo vì đất mơ này xa mà xa phiếp này thân nạp đất nó này cái nạp bạp từng tí nó tam bất chia mà nút tầm mùi tê nó không cái nạp bạp tầm mùi tê vì môn máu nó dương bình đất mơ ta nơi không cần nạp bạc sệt mà nó nẹt đặc non mà chuẩn đoán mình mau bị cần nạp bạc sao đang xì hay sông mai ta đâm và thiên cần nạp bạc sệt nó luôn ấy có quạt chỉ nẹt ở đây này hạ mê trai hạ ca cho mới đâm sao đang xì tăng bị đau mà mình đâm cầm sạc hà chẳng cha là na nơi cần nạp bạc tăng pí nó dương bình đất mơ ở đây thiết xong cứ chỉ bọc cô thử muối đi nơi không cần nạp bạc chẳng hay chẳng chẳng vậy ta tăng bị đau mà cần nạp bạc sao đang xì mình đây chỉ nẹt chân nào nè chẳng đây sao ta ca cục rong mình lõ đại sa ẩm phơi ở dưới thôn ở khánh long bắc đại sa ẩm phơi phụ ở lối ở khánh long bắc đại sa tại cầm cua sa bắc phụ này dùng nước bán phơi ói bảy ngày xem chắc môi trường luôn tranh pin cái nắp bắc xong mà xí rập bắt rập bay tranh nẹt khla mau cái nắp bắc chích chun nẹt khla tới cái nắp bắc phân tới tới cái nắp bắc nửa rô đam nẹt khla tiệt tới cái nắp bắc sệt nổ hay đó là pê quạt vừa rô vĩnh có chia xem chắc này chùm luôn phong quạt tạ đại thế với ăn miệng này can thế với nãy tạ đại thế chẳng tụi bây bớt sân chỉ quạt rôm cái này có chùm luôn với nãy tạ đại với ăn miệng riêng mau vì nào thế chắc không à đang nay ca đang chấm luôn bị chia bộ rót để quan tro à lấy dương vai thắc không tủ lệ phong quát mà liên tận đại hay cái nạp bạc chỉ chôn chiêng bay liền chắc cha là ná trong sông chụp biệt chôn tha tụ bay chỉ giang mấy cái đó cái nạp bạc chỉ chôn ở miền ấy để khai rồi vào đòn tê à nó chỉ chấm bạc chụp biệt chôn nội bản đăng hay công phô luôn ấy công tập bạc cả sai thua nhẹ nhảy làm bị nhầm tro chụp biệt chôn tha như vậy công cao kia trả về chấm nói tị bay cứ tẹt to người riêng đây sang bạc tiền sẽ tất cả đại thừa về chiêu bảo rót cam đặc cọ tới cọ tới. Sát thanh phết lược khay khay, tranh pi chất phẩm bốn máu nẹt na cả cọ đây, nẹt na cả cọ đây, cả ai tham mà bả la thế. À lấy nó cứ miên từng ở kia, nẹt khla miên mà tấu, nẹt khla tiếp cặp bông chùm rôn khluôn áp hivot ở miên lan, nẹt khla miên lan hay chùm rôn khluôn tiếp ở miên lan tổng nếp thay tiệt. Hay xong bay tại bọc cua thạ đặc nom nơi không có nạp bạc trang từng ở đại quan dây đặc can đặc cọ tới nó khluôn quát pra lan tổng nếp chờ nè, bong bầu riêng từng bờ. Hay khi mình trang dây trăm chục môn nẹt ni thế. Nè khá tiết là hốt đó miên lạc tập hiếp tập bạc cao ô tay tiết ba bạc cao ô tay mến rương thoa mặt á tiền chẳng rết là tháp bị bát bằng co lẹ cả nạ sầm bát muối chún và chia bờ rót ai bạc co bờ bò tự tiên tự tam sầm mặt tập hiếp tự tam về chi vẹt tự tam lạc tập hiếp bờ bọc luôn để ai miên sầm khán cứ dương bằng co ai miên sẽ thề hiếp săn tự sọc sầm đạp thân thưa ai miên ai quạt xua bạc co bờ bò tự tiên đòi sẽ lấy miên cá rùi bờ lòng anh ấy cứ tẹt toang rương chậm lại năng hay tẹt toang rương ở vây đây vì sai ai cái chôn cả tham ở đây sang bờ thiên tư ai cái chôn ở lại đây rót tư ai cái chôn ở ha khi ông xong chụp biệt chôn ca cột cong rót phong dương sập ngay chỉ bờ tê sẽ lấy mình chỉ bờ tê công mình tê và bờ tê công mình rót can cắt tầng ở anh chẳng sẽ lấy nơi làm rết nơi chụp phun nơi sai cả đó bờ tê sẽ lấy cứ tay tay mình ai cắt tận đặt bàn pi vì sai ai cái chôn pi sẽ thầy nẹt đại miên lôi tràn dương bờ tê cam bờ chia sập ngay cột phun bờ cuột bờ chơi cho môi mình đang bờ tê xây xây nơi không tầm bón cứ cá tẹt tiên nhà viên dục tồn ở kia châu mà Campuchia
ហើយតកតងនឹងការតេទៀងនេះមិនមែនរឿងធម្មតាទេបាទមិនមែនរឿងធម្មតាទេខ្ញុំសូមជម្រាបជូនថាយើង lobby ខ្លាំងណាស់យើងបង្ហាញរូបភាពដើម្បីឲ្យគេជឿជាក់លើយើងតាមរយៈស្ថិរភាពនយោបាយសន្តិសុខពេញលេញប្រជាធិបតេយ្យអីបូកសរុបទាំងអស់គ្មានការគៀបសង្កត់ហើយគាត់តែស្រែកថាគាត់ឈ្នះឆ្នោតគាត់យកដីទាំងអស់ដែលជារបស់កម្មសិទ្ធិឯកជនទាំងអស់នោះយកមកឲ្យយកមកដាក់រដ្ឋឲ្យបែងចែកឲ្យប្រជាពលរដ្ឋវិញធ្វើអញ្ចឹងអ្នកវិនិយោគទុនគេអត់ទុកចិត្តទេណាគេអត់មានអ្នកណាមានជំនឿជឿជាក់ក៏ប៉ុន្តែសំណាងឯងបានគណៈបព្វជិជនកាន់កាប់ឈ្នះឆ្នោតរហូតហើយនេះជាចំណុចសំខាន់មួយខ្ញុំសូមជម្រាបជូនថាឥឡូវក្រទៅយ៉ាងម៉េចអ្នកវិនិយោគទុនមកច្រើនវិចិន័យកាលណាគេមកចូលមកវិនិយោគស្រុកខ្មែរគេជឿជាក់លើស្ថានភាពនយោបាយស្រុកយើងថាមានស្ថិរភាពគេជឿជាក់ថាប្រទេសកម្ពុជាយើងជាប្រទេសមួយដែលមានលំនឹងឋិតថេរគេជឿជាក់ទៅលើស្អីទៀតទៅលើការដឹកនាំរបស់ថ្នាក់ដឹកនាំគណៈបព្វជិជនហើយមាន NGO មួយចំនួនបានប្រាប់ខ្ញុំជាជនបរទេសនៅអូស្ត្រាលីគាត់ថាគាត់មកបង្កើត NGO នៅកម្ពុជាគាត់ទុកចិត្តលើសម្ដេចដៃជូគាត់ថាថ្នាក់ដឹកនាំគណៈបព្វជិជនជឿលើការឆ្លៀសវៃរបស់សម្ដេចដៃជូគាត់អត់មានភ័យខ្លាចគាត់មកនៅរហូតដល់ជម្រាបជូនតាមត្រង់គាត់រៀបអភិភិភាជាមួយប្តីខ្មែរទៀតបាទជាបរិសុទ្ធខ្មែរយើងអញ្ចឹងគាត់ចូលសញ្ជាតិមកនឹងខ្មែរទៀតគាត់នឹងក្នុងឲ្យដឹងមានលំនឹងនៅក្នុងចិត្តហើយខ្ញុំសូមជម្រាបជូនថាបន្តការវិនិយោគឯកជននេះមានសារៈសំខាន់នាំបច្ចេកវិទ្យាថ្មីថ្មីមកគេបោះទុនលុយច្រើនមកបង្កើតរោងចក្របង្កើតការងារធ្វើហើយបង្កើតការងារធ្វើប្រជាជនយើងមានការងារធ្វើមានការងារធ្វើមានចំណូលមានលុយលើកស្ទួយជីវភាពនយោបាយដែលណែគ្រួសារនេះជាចំណុចសំខាន់ដែលខ្ញុំសូមជម្រាបជូនហើយអ្វីដែលលើកដោយគណៈបកប្រឆាំងបង្ហាញមកហាក់បីដូចជាគណៈបកប្រជាជននឹងយកប្រជាពលរដ្ឋនឹងធ្វើជាសត្រូវវាមានអីធ្វើជាសត្រូវយើងត្រូវការប្រជាពលរដ្ឋគ្រប់គ្រងយើងត្រូវការសម្លេងឆ្នោតពីគាត់ថ្នាក់ដឹកនាំគណៈបកប្រជាជនបានគិតគូរបញ្ហានេះហើយខ្ញុំសូមជម្រាបជូនថាអស់លោកអត់ទាន់បានដឹងច្បាស់ពីអតចរិតផងថ្នាក់ដឹកនាំនៅក្នុងគណៈបកប្រជាជននៅឡើយទេសម្ដេចដៃជួរលោកមានចំណុចពិសេសច្រើនណាស់តលក្ខណៈបុគ្គលិកលក្ខណៈសម្បត្តិផ្ទាល់ខ្លួនបើនៅក្នុងគ្រួសារគាត់ជាកូនកតញ្ញូគោរពឪពុកម្ដាយធ្វើបន់ធ្វើទៀនយកចិត្តទុកដាក់ចំពោះសុខភាពឪពុកម្ដាយហើយលះបង់ពេលវេលាគឺថាគោរពណាស់ប្រតិបត្តិឪពុកម្ដាយកូនចៅនៅក្នុងគ្រួសារកូនគាត់ល្អទាំងអស់អត់មានណាមួយទៅស្អីណាតែប្រទេសតែប្រដាស់បានទេបាទអញ្ចឹងគ្រប់គ្រងគ្រួសារបានល្អនៅក្នុងគណៈបព្វជិជនមានប្រជាធិបតេយ្យផ្ទៃក្នុងបកបើកសេរីភាពឲ្យថ្នាក់ដឹកនាំនៅក្នុងគណៈបព្វជិជនឌីបេតគ្នាជជែកគ្នាដោយសេរីបាទអត់មានការគៀបសង្កត់ហើយចិត្តតលាយក្នុងការផ្ដាល់ទទួលនៅគណិតថ្មីថ្មីហើយធ្វើការកំណែតម្រង់ហើយដូច្នេះហើយបានយើងសង្កេតឃើញរដ្ឋាភិបាលមានកំណែតម្រង់ថ្មីថ្មីមួយចំនួនតកតងរឿងដីធ្លីចលនាយុវជនដែលទៅធ្វើកម្មសិទ្ធិដីធ្លីជូនប្រជាពលរដ្ឋឃើញយុវជនស្ម័គ្រចិត្តចំណុចមួយទៀតគឺតកតងរឿងអដែងដីសម្បត្តិនេះដីសម្បត្តិអដែងប័ណ្ណបញ្ជា001ហ្នឹងគឺថាបានបង្ហាញហើយថាបើដីគឺជាតកតងការពង្រឹងនៅការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចបើសិនជាក្រុមហ៊ុនឯកជននឹងមិនគោរពនៅអដែងច្បាប់ទម្លាប់ត្រឹមត្រូវទេដកហូតដីនឹងមកវិញហើយតែហ៊ានយកដីនឹងហើយអត់ដាំដុះហើយមកទន្ទ្រានយកដីប្រជាពលរដ្ឋគឺដកត្រឡប់មកវិញនេះជាចំណុចមួយដែលគួរតែគណៈប្រឆាំងអបអសាទរប្រជាពលរដ្ឋលោកអបអសាទរនេះតកតងចំណុចនេះហើយចំណុចដែលសំខាន់គឺតកតងរឿងអដែងលុបលោនេសាទនេះលោនេសាទនេះឃើញចរន្តអដែងធនធានអដែងណែមជ្ឈាជាតិផងយើងមានការកើនអានេះជាចំណុចមួយដែលដើរទៅមុខបន្តទៅទៀតបន្តទៅទៀតហេតុអីបានមិននាំគ្នាអបអសាទរហើយជាពិសេសគាត់នាំគ្នាមកបង្ហាញថាដូចជាយើងនឹងជាសត្រូវយកប្រជាពលរដ្ឋធ្វើបាបប្រជាពលរដ្ឋគៀបសង្កត់ឲ្យខ្ញុំសង្កេតឃើញថាឥឡូវនេះអាដាមកឹមសខាគាត់ទៅក៏ទៅបរទេសទៅនិយាយជាមួយអដែងបរទេសនឹងតាក់ទងរឿងសិទ្ធិមនុស្សរឿងអីហើយខ្ញុំសង្កេតឃើញឲ្យតែមានជនបរទេសជាពិសេសរដ្ឋមន្ត្រីធំធំពីអាមេរិកពីអីមកហ្នឹងគឺគាត់នាំគ្នាធ្វើលះហេមលះហាមនាំគ្នាធ្វើបាតកម្មមកក្រមនោះធ្វើបាតកម្មទៅមកក្រមទៀតធ្វើបាតកម្មទៅហើយធ្វើស្អីអាណាបែកហូឈាមអីអញ្ញែអញ្ញៃស្រែកធ្វើដូចជាវេទនាណាស់អញ្ចឹងបាទនេះជាចំណុចមួយដែលបង្ហាញរូបភាពមកធ្វើឲ្យខូចរូបភាព image គេអារូបភាពប្រទេសកម្ពុជានឹងធ្វើឲ្យបាត់បង់នៅអាដែងដូចជាប្រទេសយើងប្រទេសផ្ដាច់ការអញ្ចឹងហើយខ្ញុំសូមជម្រាបជូនថាបងប្អូនប្រជាពលរដ្ឋអញ្ជើញប្រកបរបរទទួលទានដោយសេរីហើយត្រៀមខ្លួនគ្រប់គ្រងគណៈបកណាស្រេចចិត្តដោយសេរីគឺថាគ្មានការប្រកាសបង្ខំក្នុងការបោះឆ្នោតក្នុងពេលអដែងឆ្នាំខាងមុខនេះសូមអរគុណមកសូមជែកតិចការស្វែងរកអន្តរកម្មជាសេះពីអាមេរិកពីលោកកំសខានិងគណៈប្រតិភូសំស៊ីដែលក្រុមទៅចុងខែក្រោយនេះដើមដើមក្រោយនេះដើម្បីឲ្យមានការសំឲ្យសំស៊ីវិលជ្រុលវិញតើអធិពលរបស់ខាងរដ្ឋអាមេរិកមាន
មកលើសុខខ្មែរសូមជម្រាបជូនចំណុចនេះមានខាង Human Rights Watch នឹងក៏ធ្លាប់ចេញសេចក្តីថ្លែងការណ៍ឲ្យលោកជំទាវ Hillary Clinton នឹងឲ្យមកដាក់សម្ពាធស្អីលើកម្ពុជាដល់ពេលគាត់អញ្ជើញមកគាត់មានស្អីដាក់សម្ពាធទេពីពួកគេយល់ច្បាស់ហើយនៅការគ្រប់គ្រងក្នុងប្រទេសមួយមួយគេមានជាប្រទេសរដ្ឋឯករាជ្យកម្ពុជាជារដ្ឋឯករាជ្យមួយមិនមែនជាប្រទេសដែលរណបឲ្យប្រទេសណាទេឥឡូវសូមឲ្យប្រកាន់នៅទស្សនៈចិត្តខ្ញុំសោកស្ដាយថ្នាក់ដឹកនាំខ្លះនឹងគាត់របៀបផ្នត់គំនិតជាអយ៉ងជាអយ៉ងផ្នត់គំនិតគាត់ចូលចិត្តឲ្យតម្លៃលើបរទេសខ្ញុំចង់ឲ្យខ្មែរយើងមានអវត្តធននៃការជជែកគ្នាក្នុងកម្រិតស្អីក៏ដោយមានបញ្ហាអីគឺនៅតែបង្កើតយន្តការមួយគឺជជែកគ្នាឲ្យយកច្បាប់ទម្លាប់ធ្វើជាធំអានេះជារឿងអញ្ចឹងហើយខ្ញុំជឿថាអត់ទៅរួចទេបាទអត់មានទៅរួចពីពួកកឡោមក Human Rights Watch ក៏បានដាក់សម្ពាធមកដែរបាទឲ្យលោកជំទាវនឹងមកស្អីអាណាសកាត់មកលើកម្ពុជាវាអត់មានទៅរួចពីពួកគេយល់ច្បាស់ថាកម្ពុជាវាអត់មានបញ្ហាអីដូចខ្លួនចេះតែដេញ Human Rights Watch Brad Adam នេះជាមនុស្សដែលសងសឹកហ្នឹងដូចខ្ញុំធ្លាប់និយាយមកជារឿងបុកភាសនាផ្ទាល់ខ្លួនផងគាត់ទេអញ្ចឹងអ្វីដែលគាត់និយាយយូរៗគេដឹងហើយមនុស្សកណាកំផឹងផ្ទាល់ខ្លួនកំផឹងផ្ទាល់ខ្លួនបញ្ហាផ្ទាល់ខ្លួនយូរៗទៅវាបាត់បង់អាតម្លៃផងខ្លួនឯងហើយអានេះវាអត់មានទៅរួចទេខ្ញុំអាចនិយាយកាត់ថាវាអត់មានស្អីដែលសម្ពាធអីមកតាក់ទងជាមួយកម្ពុជាទេបាទបងបញ្ហារបស់សំស៊ីជាបញ្ហានយោបាយឬក៏ជាការប្រព្រឹត្តខុសបាទខ្ញុំសូមជម្រាបជូនគឺជាបញ្ហាដែលប្រព្រឹត្តខុសនឹងច្បាប់យើងបានចង្អុលបញ្ហាហើយតាក់ទងរឿងគាត់ដកតម្រុយទី2ទៀតការបោះផែនទីខ្លាំងខ្លាអាផែនទីនឹងគឺយើងសោកស្ដាយនៅផែនទីដែលគាត់បោះហ្នឹងធ្វើឲ្យបាត់បង់ទឹកដីព្រះវិហារចូលទៅបាត់អស់ទៅខាងថៃទៅអីអស់អញ្ចឹងបានថារឿងបច្ចេកទេសឲ្យច្បាស់លាស់ក្រោយមកថ្មីថ្មីលោកសៀនពេញសាយហ្នឹងក៏មានការនិយាយស្អីរឿងផែនទីនឹងការទៅប្រជុំរឿងបញ្ហាព្រំដែនមុខប្រភពបកោណាព្រះមហាក្សត្រអតីតព្រះមហាក្សត្រអត់មានផែនទីអីទៅបង្ហាញលោកផងហើយដល់ពេលឥឡូវចេះតែនាំនេះស្រែកក៏មិនថាអ្វីដែលច្បាស់លាស់អត់មានយកមកដាក់នៅមុខនឹងថាឥឡូវនេះផែនទីនេះណាធ្វើរបៀបនេះណាវាអត់មានសោះថានិយាយតែមាត់តេដល់ពេលរួចហើយតាំងវាយបហាយកអានឹងធ្វើជាលេសនយោបាយសម្រាប់ការបោះឆ្នោតបន្តទៀតអត់មានពេលដល់មកបាក់ឆាំងលើកឡើងពីបញ្ហាការរួមគ្នាហ្នឹងគឺធ្វើតាមសណ្ដានរបស់សហរដ្ឋអាមេរិកដែរដែលចង់ឲ្យបាក់ឆាំងពីរួមគ្នាប៉ុន្តែពេលដែលរួមគ្នាហើយគាត់នឹងទៅជួបរដ្ឋអាមេរិកដើម្បីនិយាយពីបញ្ហាការរួមគ្នានេះហើយស្នើសុំឲ្យមានការកែតម្រង់គោលជបផ្លាស់ប្ដូរសមត្ថភាពហើយឲ្យមានការបោះឆ្នោតយុត្តិធម៌ឲ្យមានរដ្ឋាភិបាលធ្វើការត្រឹមត្រូវគឺអាចលោកសំស៊ីវិលវិញតាមខាងរដ្ឋាភិបាលយកទៅចលនារួមរួមគឺជាសិទ្ធិសេរីភាពបង្កប់យើងអត់មានយោបល់អីទេគាត់អញ្ជើញរួមរួមចុះតែដូចខ្ញុំប្រាប់ចឹងតួលេខគឺនៅតែម្ដុំម្លៀននឹងទេពួកគាត់បែករួមតែសមាជិកគ្នាគាត់ទៅប្រមាណអត់មានជាបញ្ហាទេចំណុចទី2តាក់ទងរឿងគោលជបនេះគោលជបខ្ញុំធ្លាប់នៅតំណាងរាខ្ញុំក៏ធ្លាប់បានធ្វើអារឿងតាក់ទងវិសោធនកម្មច្បាប់ដែរចរន្តវិលទៅវិលមកដដែលមុនដំបូងទៀមទាសមាជិកគោចបថាអត់មានតាក់ទងនយោបាយទេ NGO សតសូមឲ្យយកពីសង្គមស៊ីវិលសតដល់តែចេញសង្គមស៊ីវិលអង្ការជំនន់លោកតាចេញផុតដល់ពេលក្រោយមកថាហេអត់ទេបដូរវិញយកតំណាងគណៈបញ្ញោបាយដែលជាប់ដែលមានអាសនៈនៅក្នុងរដ្ឋសភាយកអានឹងវិញយកអានឹងក្រោយមកថាំងដូរវិញទៀតណាបាទក្រោយមកឥឡូវយកអានឹងវិញយកអានឹងវិញគណៈបកសមាជិកតំណាងគណៈបកសមាជិកមាននៅក្នុងនឹងតាមើលស្អីឌីណានោះដែលនៅឯសមាជិកកោចបោនោះសុឌីណាបាទស្អីសំចាន់ឌីណាហើយស្អីម្នាក់មួយទៀតនោះស្អីនេះខ្ញុំភ្លេចឈ្មោះក៏តែមានសមាជិកតំណាងនៅក្នុងកោចបោនោះបាទហើយមានអគ្គលេខាធិការរងអីនៅក្នុងរដ្ឋសភាអីនិយាយឲ្យចំទៅបានអញ្ចឹងហើយដល់នៅតែមិនឈ្នះគាត់យកអានឹងលេះទៀតគាត់ទាដូរអានឹងទៀតហើយដូរទៅដូរមកដូរដដែលទេដូរទៅដូរមកវិលទៅវិលមកសំខាន់បំផុតគឺដោយសារតែគាត់អត់ឈ្នះដល់គាត់អត់ឈ្នះគាត់ចេះថាយកលេះអញ្ចេះយកលេះអញ្ចោះសំខាន់បំផុតតើតែគាត់ធ្វើស្អីក៏ដោយរិះគន់រដ្ឋាភិបាលចងល់បង្ហាញឲ្យសច្ចៈគេថាសច្ចៈឲ្យវាតតភាពចូលលើតតភាពបើការពិតប្រជាពលរដ្ឋជឿឥឡូវយើងសង្កេតឃើញគណៈបកប្រឆាំងជាធម្មតាគណៈបកប្រឆាំងនៅប្រទេសណាក៏ដោយច្រើនស៊ីសំឡេងនៅទីក្រុងនៅប្រជុំជនក៏ប៉ុន្តែឥឡូវយើងមើលឃុំសង្កាត់គាត់ចុះខ្លាំងអញ្ចឹងមានន័យថាប្រជាជនដែលនៅទីក្រុងហ្នឹងបញ្ញវន្តគេជឿលើអតីតទៅធ្វើផងរដ្ឋាភិបាលបាទមានន័យថាការដែលនិយាយផងគាត់បំផ្លើសច្រើនពេកធ្វើឲ្យសាបខ្លួនឯងអញ្ចឹងបាត់បង់តម្លៃបាត់បង់សម្លេងឆ្នោតហើយបើថានៅទីក្រុងបាត់បង់ទៀតចប់ហើយ
ពីព្រោះនៅមូលដ្ឋានយើងដឹងហើយថាគណៈបព្វជិជនមានការអភិវឌ្ឍច្រើនណាស់អញ្ចឹងសំឡេងគាត់បើទុកនៅក្នុងទីក្រុងមិនបានទេចុះបន្តទៀតចំហររបស់រដ្ឋាភិបាលគឺថាការបោះឆ្នោតទីខាងឆ្នាំ2013ខាងមុខនោះគឺប្រព្រឹត្តទៅដោយសេរីយុត្តិធម៌និងទទួលយកបានបើទោះបីជាគ្មានវត្តមានរូបសំងស៊ីចូលក្នុងបាទក៏ប៉ុន្តែនៅតែមានគណៈបកសំងស៊ីនៅតែមានគណៈបកសិទ្ធិមនុស្សគណៈបកផ្សេងផ្សេងទៀតចឹងបាទអត់មានជាបញ្ហាទេឥឡូវបកប្រឆាំងគាត់ទីគាត់មិនមុនបង្កើតគណៈបកថ្មីគាត់មានចលនារបស់គាត់មានសក្កុសជាតិឈានទៅបង្កើតបកថ្មីឥឡូវលោកសំស៊ីគាត់ជាតំដិតចឹងពេលបង្កើតគណៈបកថ្មីមុនខាងរដ្ឋាភិបាលមិនទៅអាចនឹងអនុញ្ញាតឲ្យគាត់វិលមកបង្កើតបកដើម្បីគួតជែងគាត់ឥឡូវនេះគេទៀមទាជាបាទគេថារឿងជាអត់ទៅរួចអូនខ្ញុំជម្រាបជូនថាច្បាប់ផងយើងកាលណាជាប់ទោសទណ្ឌអត់អាចមានសិទ្ធិនយោបាយច្បាប់របស់ឆ្នាំអើច្បាប់របស់ឆ្នាំកាលណាយើងទៅឈរឈ្មោះឬក៏របស់ឆ្នាំដល់គេអត់មានសិទ្ធិទេអញ្ចឹងមានន័យថាគម្រោងបាត់បង្កើតបាក់គឺ0អញ្ចឹងរឿងសំខាន់ច្បាប់នឹងគឺមិនអនុញ្ញាតឲ្យទណ្ឌិតធ្វើនយោបាយទេយើងពិនិត្យមើលកាលណាយើងចង់ឈរតំណាងរាស្ត្រទៅសុំសម្បត្តិមួយពីក្រសួងយុត្តិធម៌គឺគេហៅលិខិតកោតទោសដើម្បីបញ្ជាក់ថាយើងអត់មានទោសទណ្ឌប៉ុណ្ណាចង់ឈរតំណាងរាស្ត្រប៉ុណ្ណាសាកមើលអញ្ចឹងក្រសួងយុត្តិធម៌គេបញ្ជាក់លិខិតមកថាប៉ុណ្ណាអត់ដែលជាប់ទោសទណ្ឌអីទេអញ្ចឹងយើងបំពេញលក្ខខណ្ឌក្នុងការអដែងណែឈរឈ្មោះឲ្យគេបានឈរឈ្មោះមកឆ្នោតអញ្ចឹងបញ្ហាត្រង់គាត់មានទោសទណ្ឌទៅនឹងអនុវត្តច្បាប់អាយដាំសួរមួយសំណួរមិញអាយដាំបានមានប្រសាសន៍ថាការដែលបកមន្ត្រីឬក៏អង្គការមួយចំនួននៅពេលដែលខាងរដ្ឋមន្ត្រីឬក៏ម្នាក់ធំធំមកពីក្រៅប្រទេសមកមួយចំនួនជាឱកាសដើម្បីធ្វើបាតកម្មត្រង់ចំណុចនេះខ្ញុំដូចជាអ្នកភូមិបង្កក់អញ្ចឹងបើសិនជាគាត់មិនធ្វើបាតកម្មឬក៏គាត់មិនតវ៉ាដល់ដឹងលើដល់បរទេសឬអ្នកដទៃគេដឹងលើច្រើនទេខ្ញុំគិតថារដ្ឋាភិបាលកម្ពុជាមិនអាចឬក៏មិនគាត់នឹងមិនមានសេរីភាពទៅបច្ចុប្បន្ននេះមិនចេញពីគុកការគុកខណ្ឌបច្ចុប្បន្ននេះត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ថាអាយដាំតើវាអាចថារដ្ឋាភិបាលកម្ពុជាតើតែរឿងនឹងករណីនឹងហេតុនឹងគេដឹងច្រើនហើយបានចាប់បានដោះស្រាយអញ្ចឹងបើសិនជាគាត់តែតវ៉ាមិនដឹងច្រើនអញ្ចឹងមានសារចាស់វាមានកលិកលៈច្រើនណាឥឡូវបែងចែកជាពីរច្បាស់ទី1ក្នុងនាមយើងជាខ្មែរសុំឲ្យឈរចំណុចនឹងមួយសិនខ្លួនយើងជាខ្មែរក្រុមគ្រួសារវាគ្មានមូលហេតុអីដែលយើងខូបចុកនៅក្នុងផ្ទះតែមួយយើងទៅពឹងបងទេឲ្យមកឆាឆៅអាដេញរុកកន្ទានអាដេញក្នុងគ្រួសារយើងអាហ្នឹងវាបាត់បង់អាលក្ខណៈសិលធម៌មួយហើយអាហ្នឹងយើងនិយាយច្បាស់តាក់តងទី2គឺតាក់តងរឿងការដោះស្រាយផ្ទៃក្នុងប៉ុន្តែអាចដឹងថាយើងមើលពីខាងក្រៅមកថាវាមានបងទទួលស្គាល់ថាវាមានបញ្ហាមួយផ្នែកទៅក្នុងអ្នកដោះស្រាយមួយផ្នែកទៀតយើងត្រូវទទួលស្គាល់អ្នកដែលបាតកម្មខ្លួនឯងក៏មានបញ្ហាដែរសុំឲ្យឈរច្បាស់បងដឹងច្បាស់ណាស់ឬណាឥឡូវនិយាយពីតកតងរឿងជាបច្ចេកទេសក្នុងការដោះស្រាយមានបុគ្គលខ្លះមន្ត្រីខ្លះគាត់ខលខូចដែរបងទទួលស្គាល់ក៏ប៉ុន្តែអ្នកដែលមានបញ្ហាហ្នឹងក៏ខូចណាស់ដែរនៅនឹងគេបែងចែកជាបន្ទប់ជាអីនៅឲ្យត្រឹមត្រូវហើយដល់ពេលនៅយូរពេកទៅគាត់ប្រីកបកើនទៀតក្នុងមួយគ្រួសារហ្នឹងបំបែកគ្រួសារទៀតបំបែកគ្រួសារទៀតអញ្ចឹងគ្រួសារមួយហ្នឹងទៅរៀបការប្តីប្រពន្ធបន្តទៀតទៀមទាបន្ទប់តទៀតអញ្ចឹងរឿងនេះគឺអត់ឈប់អត់ហើយទេមានម្នាក់គឺបងដឹងច្បាស់គាត់ធ្វើអញ្ចឹងដល់គាត់ទៅងើបទៅតវ៉ាជាមួយគេទៅបាតកម្មដល់ពេលសួរថាចុះក្រែងបានហើយគាត់ថាអាកូនហ្នឹងឥឡូវវារៀបការហើយវានៅចង្អៀតពេកដល់រៀបការហើយវាមានគ្រួសារថ្មីវាចង្អៀតពេកឥឡូវនាំគ្នាទៅតវ៉ាខ្លាចបានមកបន្ទប់ទៀតរឿងកិច្ចការខ្លះដូចដុំតកកនៅលើសមុទ្រចឹងយើងមើលឃើញទូចមួយនៅលើហ្នឹងតែតាមពិតយើងអត់ដឹងថានៅខាងក្រោមទឹកហ្នឹងធំប៉ុណ្ណាអញ្ចឹងពេលខ្លះការសន្និដ្ឋានផងយើងអត់នេះទេតែទោះបីយ៉ាងណាក៏ដោយបងគ្រប់គ្រងថាឲ្យមានការដោះស្រាយចំនួនផងយើងលក្ខណៈខ្មែរនិងខ្មែរជាចែកគ្នាទៅបងជឿថាបងប្អូនប្រជាពលរដ្ឋទៅរហូតដល់ចេះអដែងទៅធ្វើបាតកម្មពាក់អាវស្អីហ្នឹងមិនការញុះញង់ពីអដែងសង្គមស៊ីវិលខ្លះលេងសិតស្អីអណាដូចឆ្លាតពេកតាមពិតបងដឹងថាហ្នឹងមានបរទេសខ្លះនៅពីក្រោយខ្នងហើយយើងប្រយ័ត្នប្រយែងរឿងអាបរទេសនេះអាបរទេសនេះអាបរទេសខ្លះនេះបិទចាប់ច្បាស់អាបរទេសខ្លះនេះវាមិនសប្បាយចិត្តមកទេបងដល់ពេលមានការអប់រំមែនតើណាបងឯងអ្នកសារព័ត៌មានដល់ពេលចង់ឲ្យប្រទេសខ្មែររីកចម្រើនមែនតើណាហើយយើងកំពុងដំណើរការល្អបងឯងទៅយកព័ត៌មាននៅប្រទេសផ្សេងបងឯងឃើញប្រទេសផ្សេងគេកំពុងរីកចម្រើនណាក៏យើងមានកម្រិតមួយធ្វើវិឆេយកម្មឲ្យអាប្រទេសនោះវាចលាចលបន្តិចទៅ
ច្បុកច្បងតែដើម្បីទាញវិនិយោគទាញទេសចរមកស្រុកយើងពួកវានឹងចូលដល់កម្រិតហ្នឹងហើយវាចូលដល់កម្រិតហ្នឹងហើយវាឃើញខ្មែរយើងកំពុងតែស្ថេរភាពស្ដាប់និងឆ្កឆ្កៀលហើយយកអាហេតុផលស្អីមួយអញ្ចឹងទៅយកតែផ្សព្វផ្សាយ Facebook បងឃើញថាឈាមមុខស្អីអាណាធ្វើដូចវេទនាដល់ពេលបោះទេគេឃើញអូស្រុកខ្មែរអត់ស្រួលទេកុំចូលប្រាប់ទេសចរគេកុំកុំកុំតាហើយនៅត្រឹមប្រទេសអញបានស៊ីចុកនៅនឹងដើរលេងនៅនឹងទៅស្អីស្អីបងចង់និយាយប្រទេសណាចាំមិនថាប្រយ័ត្នប្រយែងរឿងយើងបំរើនយោបាយឲ្យបោះទេដើម្បីដឹងខ្លួនតែសូមឲ្យចែកគ្នាក្នុងលក្ខណៈគូសា